សូមអនុមោទនាសូមអនុមោទនាបាទបន្ទាប់អំពីបទនមស្ការដល់ព្រះរតនត្រ័យហើយសូមអញ្ជើញលោកតាបែបភៈមកចំពោះមុខសម្បត្តិវេទាវេរមណីសិក្ខាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទាំងសមាទិយាមិ ဣមានិបញ្ចសិក្ខាបទានិសាធុកੰកតវាអបមាទេននិច្ចកាលੰសមារខេតពាំង អាមបន្តិ សីលេនសុគតੰយន្តិសីលេនភោគសម្បទាសីលេននពុតੰយន្តិតាស្មាសីលੰវិសោទយេ សាធុសាធុសាធុបាទអញ្ចឹងបន្ទាប់ពីសមាធិសិស្សរួចសូមអញ្ជើញវិតាបងប្អូនមកយកចំណាប់រាប់បាតរាប់បាតតាមរាប់បាត ក្នុងសារដាក់នោះសូមញោមតាំងចិត្តអធិដ្ឋានទាំងអស់គ្នាអញបិទបាតដែលខ្ញុំកណ្ណាបានដាក់ប្រគេនដល់សង្ឃហើយសូមបុណ្យកុសលនេះឧទ្ទិសកុសលជូនដល់មេតាបិតាញាតិកាមកកងគ្រូអភិជាយាចាទាំងអស់នៅក្នុងសង្សារវដ្តដែលលោកបានបែងកាយវិទ្យាខាងហើយនោះសូមបុណ្យកុសលនេះកើតមានដល់ញាតិទាំងឡាយនោះសូមញាតិញោមតាំងចិត្តអស់គ្នាហើយដាក់បាតដោយការគោរពដោយសេចក្តីជ្រះថ្លាទាំងអស់គ្នាណាញាតិញោមដាក់ព្រមថាពិធីឬទំនៀមទម្លាប់ឬទម្លាប់ទៅស្រាប់ធ្វើទេបានតាំងចិត្តនាចេតនាឲ្យជ្រះថ្លាចំពោះការដាក់នោះក៏វាអត់ប្រយោជន៍ដែរអត់អីទេខ្ញុំអត់យោបងទាំងអស់ដែលបានចំណាយពេលវេលាមកពីផ្ទះមកពីសម្ដែងដើម្បីយកបុណ្យកុសលនេះហើយសូមតាំងចេតនានោះដោយសេចក្តីជ្រះថ្លាចេតនាដែលបានគិតមកពីផ្ទះជ្រះថ្លារួចហើយឥឡូវនេះចេតនាដែលកំពុងតែធ្វើកំពុងតែធ្វើកំពុងតែដាក់បាតកំពុងតែនមស្ការកំពុងតែតាំងចិត្តគឺកុសលជូនដល់បុព្វការីជនទាំងឡាយនេះគឺជ្រះថ្លាចំពោះទានដែលយើងធ្វើទៀតអញ្ចឹងការដែលដាក់ទានការដែលដាក់បាតគឺដោយសេចក្តីគោរពចំពោះទានខ្លួនឯងផងចំពោះបដិគេហកៈអ្នកទទួលផង ខ្ញុំទៅយកទៀតយោយើងសូមញាតិញោមពុទ្ធបរិស័ទអស់តាំងចិត្តដាក់បាតដោយសេចក្តីគោរពទាំងអស់គ្នាហើយក៏សូមប្រកាសដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាផងដែរដែលបានអញ្ជើញមកដល់ខាងក្រោយអាចអញ្ជើញយកចង្ហាន់មករៀបនៅខាងមុខព្រះសង្ឃហើយព្រោះយើងឃើញថាវិញ្ញាសាទី1គឺញាតិញោមបានដាក់បាតបានសមាបាននមស្ការសមាធិសិលគឺញាតិញោមបានធ្វើបានត្រឹមត្រូវបានស្ងប់ស្ងាត់បានយកចិត្តទុកដាក់ទាំងអស់គ្នាអញ្ចឹងចូលដល់វិញ្ញាសាដាក់បាតខ្ញុំសូមឲ្យញាតិញោមតាំងចិត្តដាក់បាតដោយសេចក្តីគោរពដាក់បាតដោយការជ្រះថ្លាដោយភាពស្ងៀមស្ងាត់ទាំងអស់គ្នាដើម្បីទាមទារយកនៅកុសលផលបុណ្យដែលយើងបានធ្វើហើយនឹងបាននៅចំណែកនៃបុណ្យនឹងជូនដល់បុព្វការីជនរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាផងដែរដូចជាចង់បានសេចក្តីសុខនិងសេចក្តីចម្រើនដល់គ្នាផងគ្នារំរៀបផងដែរអញ្ចឹងការរួបរួមគ្នាការមកជួបជុំគ្នាថ្ងៃនេះគឺបំណងតែបំណង2គឺទី1បំណង3ទី1គឺមកចូលរួមកឋិនទី2គឺចង់បានសេចក្តីសុខខ្លួនឯងទី3គឺចង់ផ្សាយនៅកុសលដែលខ្លួនបានធ្វើហើយនោះចែកជូនដល់ញាតិសន្តានដែលបានគំរូកាយគំរាមខាងនៅខាងលោកខាងអបាយនោះអញ្ចឹងអាស្រ័យដូចនេះអាស្រ័យដោយបានជំរាបខាងលើនេះសូមញាតិញោមទាំងអស់គ្នាយកដាក់អស់គ្នាហើយញាតិញោមដែលបានអញ្ជើញដាក់បានរួចហើយអញ្ជើញចូលមកក្នុងវិញដើម្បីស្ដាប់ព្រះសង្ឃស្វាជាយបើស្វាជាយនៅខាងក្នុងនេះវិញញាតិញោមណា។ កាលណាបើព្រះសង្ឃលោកសំដែងធัวឬក៏ចម្រើនឬក៏ស្វាត់ជាអ្វីមួយទោះតែមានអ្នកស្ដាប់មានអ្នកស្ដាប់លោកសំដែងស្វាត់ជាឲ្យអ្នកណានឹងដូចអាត្មាបានរៀបនៅខាងដើមហើយថាញាតិញោមមកបាំងស្គរក្តីមកធ្វើបុណ្យក្តីធ្វើអីក្តីក្នុងបំណងជូនដល់បុព្វការីជនទាំងឡាយនឹងព្រះសង្ឃដែលសំដែងធម៌ដែលផ្ដល់ឱកាសដល់ការអប់រំនឹងមិនមែនផ្ដល់ឲ្យអ្នកដែលស្លាប់ទៅនោះទេគឺផ្ដល់ឲ្យអ្នកដែលរស់អ្នកដែលមានជីវិតនាបច្ចុប្បន្នហ្នឹងស្ដាប់ទៅធ្វើត្រូវហើយបានបុណ្យបានកុសលនោះគឺកុសលដល់បុព្វការីជនទាំងឡាយយើងកាលណាពញាញោមយល់ដូចនេះហើយបានទៅត្រឹមត្រូវទាំងសម្រាប់ព្រះពុទ្ធសាសនាដីគឺសំដែងឲ្យញាតិញោមដែលនៅរស់ហ្នឹងស្ដាប់ហើយស្ដាប់យកបុណ្យយកកុសលសូមញាតិញោមអនុមោទនាព្រះសង្ឃស្វាត់ជាទាំងអស់គ្នាសូមអនុមោទនាសូមញាតិញោមអនុមោទនាស្ដាប់ធម៌ដោយគោរពនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធ เสกาเตมเมียปะ ណាធម្មបមាណារមេណាធម្មាណាធម្មាមយមេធម្មាបណៃតាធម្មាមេបណៃតាធម្មាធម្មាអនយតាធម្មាមេធម្មនាធម្មាមេកហេតុកាធម្មាគាតិបតិណោធម្មាអបបណ្ណាធម្មាអនុបណ្ណាធម្មាឧបាតិណោធម្មាតៃតា năng rồi mình sợ đấy mình sợ ăn bao nhiêu đây anh em mới xin cô xin nó cái sợ gì อิมินาเซเตเนียตุติยัมเปตัตติยัมเปบอพระกรมนายสังฆจำราวนายริกขันบรรดาบาในเยือนเชียงแต่ลายนี้ประกอบดอยโทบ้านมองดอยโทบ้านลานดอยโทเยือนเชียงแต่ลายสมบูรณ์จุมปัวนอนลงเนี่ยเมียนคนแต่ลายเมียนเมียนดาไปดาเจดาหายเยือนเชียงแต่ลายทรงเวรสังกพรนี่พร้อมเต็มบริคาเดินดับประสังเมียประพุทธสลามอังกีประเทียนทรงลงนักเมียนคนเต็มลายเมียนเมียนดาไปดาเจดามลูสังกรสังกพรนี่ถ้าโดยเจอบ่ในกลัวหาสองอนุโมทนียาเจ้าลูกอนุโมทนีรวยหายสมอรวยรำดาทักตุกตุกตังพวงหอยบางสำราญดอยสมบัติตั้งลายใบประกาคือสมบัติมนุษย์มวยสมบัติเทวดามวยสมบัติพระนิพพานมวยขอสังกัวตามสิ่งใดปรารถนาบ่ลงนักเมียนคนตั้งลายนุเจ้าน้อยอำนาจพลาในซองเฮาจูนเตอร์มันดักในห้องห้องระปีดองพ่อห้องระใบดองพ่อสมอนุโมทนีสมอนุโมทนี Thank you so much. សូមញាតិញោមដែលអត់បានប្រគេនអត់បានចូលមកដល់សូមលើកដៃតាំងចេតនាថាទានទាំងអស់ដែលញាតិញោមបានប្រគេនចំពោះមុខសង្ឃគឺជាទានរបស់ញាតិញោមផងដែរហើយតាំងចិត្តនឹកតាំងចិត្តទាំងអស់គ្នាទានទាំងអស់ជាទានរបស់ញាតិញោមបានប្រគេនសង្ឃហើយអូបន្ទាប់ពីប្រគេនហើយសូមញោមសម្រួលឥរិយាបថវិញបាទគ្រប់ហើយដាក់មួយអាសនៈឆាន់ពីអីទេមិនទេបានអូហេតែលោកគ្រូខាងណាបាទបាទសូមតាំងចិត្តទាំងអស់ស្ដាប់ប្រសងអនុមោទនាស្ងាត់ញោមសូមបន្ទាប់ពីញាតិញោមបានប្រគេនដល់សង្ឃហើយអញ្ចឹងអាត្មាតែងតែផ្ដល់ឱវាទប្រាប់ថាក្នុងការធ្វើតក្កណានុបទានវាមានអង្គ3សំខាន់មានច្រើនតែសង្ខេបមាន3ទី1ញោមបានប្រគេនចង្ហាន់នឹងដោយសេចក្តីជ្រះថ្លាដល់សង្ឃហើយទី2បន្ទាប់ពីប្រគេនហើយញោមបានតាំងចិត្តនឹករលឹកដល់បុព្វការីជនទាំងឡាយមានមេត្តាបិតាដែលស្លាប់ទៅហើយនោះប្រទិសជូនទី3ញាតិរបស់ញោមនោះណាមួយដែលមានឱកាសទទួលនៅការឧទ្ទិសបានអនុមោទនាចឹងគ្រប់3ហ្នឹងបានឈ ឈ្មោះសាញោមបានធ្វើតក្កណានុបទានអញ្ចឹងសូមញាតិញោមតាំងចិត្តលើកដៃប្រណម្យឡើងដើម្បីសមាធិ10វិនាទីនឹករលឹកនៅលោកឪពុកអ្នកម្ដាយជីដូនជីតាម៉ាកុងគ្រូអបជាចាទាំងអស់ដែលជាឧបការីជនដែលអ្នកបីបាច់ថែរក្សាដែលអ្នកមានឧបការៈគុណចំពោះខ្លួនឲ្យនៅចំពោះមុខខ្លួនឯងហើយតាំងចិត្តថាទានឬក៏បុណ្យឬក៏សេចក្តីល្អដែលខ្ញុំបានធ្វើហើយនៅក្នុងថ្ងៃនេះទាននេះចូលកើតមានដល់ញាតិទាំងឡាយរបស់ខ្ញុំដោយអំណាចនៃបុណ្យដោយអំណាចនៃទានសូមឲ្យញាតិរបស់ខ្ញុំចូលជាអ្នកដល់នៅសេចក្តីសុខចុះម្ដងទៀតញោមទានដែលខ្ញុំបានធ្វើហើយចូលកើតមានដល់ញាតិទាំងឡាយរបស់ខ្ញុំសូមឲ្យញាតិទាំងឡាយរបស់ខ្ញុំចូលជាអ្នកដល់នៅសេចក្តីសុខចុះសូមអនុមោទនាបាទសមាសតិនោះវាចូលនៅក្នុងសតិប្បដ្ឋានបាទអនុតតងនឹងការសម័យនៃព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូជាយើងព្រះអង្គនៅគង់មធរមានឡើយព្រះអង្គបាននិមន្តទៅដល់ដែនមួយថាដែនគោរពបាទនៅសប្តាហ៍នៅប្រទេសឥណ្ឌាទៀតនោះដែនគោរពនោះហើយព្រះអង្គឃើញពុទ្ធបរិស័ទនៅក្នុងនោះជាអ្នកមានបញ្ញាអាចស្ដាប់នឹងធម៌នឹងបានពីព្រោះធម៌នេះមានសំខាន់ណាស់បុគ្គលហើយព្រះអង្គបានសម្ដែងអានិសង្សនៃធម៌សតិប្បដ្ឋាននោះទៀតព្រះអង្គមុនពីសម្ដែងធម៌ព្រះអង្គសម្ដែងអំពីផលនៃសតិប្បដ្ឋានថាបុគ្គលណាមួយបើសិនជាស្ដាប់ហើយនឹងប្រតិបត្តិតាមនៃសតិប្បដ្ឋាននេះមិនលើសជា7ឆ្នាំទេបុគ្គលនោះនឹងបានសម្រេចធម៌ណាមួយពិតប្រាកដមិនលើសជា7ឆ្នាំគឺសតិប្បដ្ឋាននោះមាន4ប៉ុន្តែប្រមាណទៅជា8បព្វៈ4នោះគឺ1អាយានុបស្សនាសតិប្បដ្ឋាន2វេទនានុបស្សនាសតិប្បដ្ឋាន3ចតានុបស្សនាសតិប្បដ្ឋាន4ធម្មានុបស្សនាសតិប្បដ្ឋានប៉ុន្តែប្រមាណទៅជា8បព្វៈនោះវាមានផ្សេងទៅគឺវាមានអាសាសៈវាមានក្នុងសាសពជាដើមប៉ុន្តែខ្ញុំមិនទាន់បានថាទេបាទហេតុអ្វីបានអញ្ចឹងខ្ញុំខ្ញុំមានថាជិតពីស្ទើរតែពីពីបីបាទយើងថាទៅបីទៅក្នុងពេលដែរបាទមុនយើងមិនដែលធ្វើចិត្តទៅទេទៅឆ្ងាយគ្នាមកហើយវារឿងនេះគឺតម្រូវទៅលើប្រជាជនធ្វើឲ្យតន់ប្រជាជនពួកនៅហើយគណៈកម្មការនឹងសូមជម្រាបមុនជាងគេថាពិតប្រជាជនសូមអរគុណទៅដល់ប្រជាជនគ្រប់អង្គដែលបានមុនមកដើម្បីប្រព្រឹត្តនៅកឋិនរបស់យើងបាទហើយបន្តទៅទៀតនេះគឺយើងខ្ញុំសូមប្រកាសទៅតាមត្រៃមុនហើយនឹងជម្រាបទៅតាមរឿងអ្វីៗផ្សេងទៀតទៅតាមក្រោយបាទនេះជាត្រៃរបស់អ្នកស្រីសេងសវត្តសេងសវត្តក៏ទៅគ្រួសាររបស់ទឹកងយដូច្នេះគឺថាត្រៃរបស់គាត់ត្រូវបាន635 635ត្រៃរបស់អ្នកស្រីសេងសវត្តនេះជាត្រៃរបស់លោកយាយអងសរឿនលោកយាយអងសរឿនលោកយាយឆ្នាំនេះលោកយាយបាន700ដុល្លារក្នុងត្រៃរបស់លោកយាយអងសរឿនអញ្ចឹងអូន700ដុល្លារត្រៃឆាំឈឺអ្នកស្រីឆាំឈឺបាន230ដុល្លារលើត្រៃរបស់លោកយាយឆាំឈឺហើយបើចេះបានមកដល់ចិត្ត ខ្ញុំបាន40ចូលទៀត ឲ្យទៅគេនោះ ឲ្យលុយអស់ឲ្យគេគេដាក់មកតម្លៃខ្ញុំ អូអូខេ ចាំគាត់ថាអញ្ចឹងមិនខ្ញុំថែដល់ ចូលសិនយើងទៅអស់ថ្ងៃនេះបាទ លោកទូត្រីបាន515 បាទទេ555 តែលោកទូត្រីតែនៅក្នុងនេះមិនទាន់បានបូកចូលគេចូលបន្តទៀត តែបាននៅក្នុងកុំព្យូទ័រនេះបាទ បច្ច័យនេះបច្ច័យរបស់លោកត្រៃរបស់លោកថៃខេតមកពីអូមហា គឺប្រធានរបស់យើងបាទ ដូចចូលលោកថៃខេតបាន730 730 ត្រៃរបស់លោកថៃខេតបាទ ត្រៃនេះបានជាត្រៃរបស់លោកអិនទុំបាទ លោកអិនទុំបាន501បាយអូវ៉ thank you ហើយត្រៃរបស់លោកបន្តទៅត្រៃរបស់លោកយើងម៉ែមុំ ត្រៃរបស់លោកម៉ែមុំបាន760បាទ760 ត្រៃដែរអូយើងបាទ ដូច្នេះបូកសរុបនេះបាទ បូកសរុបត្រៃទាំងអស់បាន4106ដុល្លារ ទាំង7ត្រៃហ្នឹង មានគាត់ត្រៃទេ អឺខ្ញុំត្រូវហើយ ខ្ញុំត្រូវហើយបាទ ខ្ញុំអាចថែមមួយទៀតនៅតែត្រៃមួយដែរបាទ កម្មវិធីគេដឹងហើយ និយាយពីរឿងតុកចូលមុននៅខាងក្រៅ គឺលោកទូត្រីអ្នកទទួលក៏ត្រូវតុក ខ្ញុំអ្នកទទួលក៏ត្រូវក៏រត់បាត់មិនបានប៉ះពាល់ទេ ឲ្យទូកាំងអាប់ចឹងដែរបាទ ប៉ុន្តែយើងមានមន្ទីរនៅខាងក្រៅ គឺមន្ទីរអ្នកទទួលប្រាក់សម្រាប់រក គឺមន្ទីរសម្រាប់ register ចុះឈ្មោះបងប្អូនចូលពលក្រៅដែលអត់មានត្រៃ ហើយនឹងបញ្ជីដូរតាំងពី change address អត់អី គឺថាយើងមានមន្ទីរនៅខាងក្រៅទាំងអស់ ក្នុងការរៀបចំដើម្បីឲ្យគាត់យើងចម្រើនតទៅទៀត កាលណាពូទៅលើតែម្នាក់ម្នាក់ទៅ ចាត់តែមិនតទៅហើយយើងផលច្បាស់ឲ្យយូរ ដូចជាថាមុនហើយគឺយើងត្រូវចប់ដែរបាទ ទៅទាំងគ្នាបាទ ដូចចូលមន្ទីរចូលមុននៅខាងក្រៅហើយ ខ្ញុំសូមជម្រាបថា423បាទ 423 ហើយដូចជាស្អីណាមួយទៀតទៅ ដូចជាមានជីទៅនៅមួយទៀត បច្ច័យបានឈរហើយ បច្ច័យរាប់បាត់ខ្ញុំនៅចាំពីម្សិលមិញបាន230 ដែលរាប់បាតហើយនឹងបានចូលទៅ230នៅក្នុងជី ប៉ុន្តែថ្ងៃហ្នឹងបានប្រហែលទៅដល់បាត់ជីចាំមិនយកសោទៅ ចា តែប្រាក់បានមកវត្តម្ដងឯង វត្ត3ដងឯងពីមិញ នេះក៏ទៅឲ្យយូរគឺមិន មកបាត់មួយ មកតែមកមកអើយ មកបានដល់លើដល់ក្រៅដល់វិញ បាទ